កូនហើយកូនចុះក៏វាយូរអីយូរម៉េះអើយហួសចង្ហាន់លោកឥឡូវហើយអញអើយអញថាមិនយកមកទេទុកឲ្យកូនវាយកមកទាំងពីរអ្នកហ្នឹងហើយស្មានហ្នឹងមិនដឹងវានៅឯណាវារោមអត់ឃើញមកសោះត្មងកូននេះវើយចាក់អើយមីកូននេះវើយក ូនមកដល់ ម៉ែអើយណែណែណែហើយហើយឯណាស្រាក់ម៉ែ ស្រាក់អី ហើយហើយនេះកូនឯងជិះម៉ូតូចឹងទៅណាកូន មកវត្តមកវត្ត អើយចាណាណា មកវត្តមករកម៉ែហ្នឹងអី កូនឯងមកវត្តដែរ ចា ហើយដាច់ខ្យល់ម៉ែកូន ចឹងម៉ែ កូនឯងមកវត្តកូនឯងស្លៀកពាក់ចឹងអីហាជិះម៉ូតូធំអើយតែមើលខោហើយមើលម៉ូតូហើយអាមួយនេះហែងទៅធ្វើកៅហ្វីបានសំហែងស្លៀកពាក់ចឹងមក អូយម៉ែបើកូនលេងណា អើយ ម៉ូតូអញ្ចឹងមិនចឹង កូនឯងកូនប្រេមយ៉ាងណាក៏វាអត់សមដែរកូនទំនៀមទម្លាប់ប្រពៃណីខ្មែរយើងមិនមែនស្លៀកពាក់ចឹងទេកូនឯងកូន ម៉ែលៀកម៉េច ហើយកូនឯងប៉ិនប៉ិននឹងហើយឲ្យម៉ែហត់ចិញ្ចឹមហត់និយាយហត់បដៅទៀតមើលហើយកូនឯងកូនដែរស្ត្រីខ្មែរចាំម៉ែនិយាយមួយឆ្នាំមានតែម្ដងទៅគឺរដូវចូលឆ្នាំហ្នឹងគឺវាធំធេងខ្លាំងណាស់ណាកូនសម្លៀកបំពាក់ជារបៀបស្ត្រីខ្មែរប្រពៃណីជាតិកូន ចា ហើយកូនឯងនេះ អ៊ំ អូចាក្មួយមកវត្តដែរក្មួយ មកវត្ត អឺណែណែណែម៉ែប្រាប់នេះណែណែឃើញទេទំនៀមទម្លាប់ប្រពៃណីខ្មែរមានហូលអាវប៉ាក់ឃើញអត់ហើយកូនឯងនេះខោស្ទៀវអាវវិលកហើយនេះអាវអូហ្វីសហើយកូនឯងស្លៀកមកវត្តនឹងសំណែកូនវាអត់សំទេ ចាម៉ែ អឺហេ ចឹងម៉ែកូនទៅដូរ កូនឯងកូនណែណែណែតា កូនទៅដូរឡើង តាអេហ្នឹងហើយទៅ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 ហើយឲ្យលហាប្រយ័ត្នហួសចង្ហាន់លោក ចាអ្នកម៉ែ អើយកូនហើយកូនអញចាំវាមួយថ្ងៃ វិញទៅដូរកា អើយកូនអស់នេះយ៉ាប់ទៅបង ជម្រាបលាអ៊ំ អើទៅទៅក្មួយប្រយ័ត្នអត់តន់ណាក្មួយអឺហើយកូននេះចាំមែនហ្មងនិយាយអីអត់ស្ដាប់និយាយពីលេចវាទៅកើតនិយាយពីជើងវាទៅត្បូងហើយអញហើយខំចូលចាំវាមួយថ្ងៃសង្ស័យហួសចង្ហាន់លោកឯងមិនដឹងទេអញអើយអញដឹងមកប្រមាណអីទេនេះហើយមកទៅបែបកើតកាយទេអញទៅចាស់ទៅអីខ្ជិលវត្តខ្ជិលអីហ៎បាបបុណ្យរស់អីងាប់ទេអញអឺបើចាប់វាឲ្យវាស្លៀកពាក់មកវត្តវាស្លៀកពាក់តដែរលេងអាមួយស្លៀកពាក់អូហ្វីសហើយ